បាទបងប្អូនតាជិះម៉ូតូដើរលេងមួយខ្ញុំថ្ងៃនេះអាសនប់ចិត្តរបស់ខ្ញុំបងប្អូនណាបាទលក្ខណៈពិសេសរបស់វាខ្ញុំចូលចិត្តដោយសារតែវាធ្ងន់ហើយស្ទុះបាទម៉ូតូមួយនេះបងប្អូនមួយចំនួនធំមើលអញ្ចឹងគឺអត់ស្គាល់ទេប្រភេទ Honda Avalanche ឆ្នាំ2023វាប្រើម៉ាស៊ីន version ថ្មី ESP Plus បាទម៉ាស៊ីនម៉ូតូនៅស្រុកខ្មែរទាំងអស់សម្រាប់ប្រើបច្ចេកវិទ្យា ESP Plus ហ្នឹងមាន Geono របស់ Honda ហើយនឹង version ឆ្នាំ2023អីហ្នឹងគឺបានបំពាក់ទៅលើ click 160ហើយនឹងបានបំពាក់បាទទៅលើពពួកម៉ូតូផ្សេងផ្សេងដែលមានកម្លាំង160របស់ Honda អីផងដែរអញ្ចឹងតែ version 125មានតែមួយនេះទេគឺ version មកពីវៀតណាមអញ្ចឹងណាតំណងរបស់គេដែរព្រោះប្រើ ESP Plus គេប្រើម៉ាស៊ីនសមីអីជួយច្រើនធ្វើឲ្យម៉ាស៊ីនហ្នឹងគឺជាប្រភេទ version ថ្មីស្ទុះផងដែរហើយនេះជិះទៅម្ដងបកម្ដុំបង់តំពុនបងប្អូនដោយសារតែខ្ទង់ម៉ោង4ម៉ោង5ហ្នឹងខ្ញុំមានតរៈអង្គុយញ៉ាំអីលេងបន្តិចតែចាញ់តែកាត់សក់បន្តិចស្រាប់តែបងស្រីគាត់ខលមកវឹបគាត់ថាគាត់ដើររហោឡានមួយថ្ងៃហើយទៅប៉ះផៃឡានស្អាតមួយទេហើយចង់ឲ្យខ្ញុំទៅជួយតេសតេសមើលឲ្យថាតើអាកុយ ABS ផិនភាកសាច់ឈាមវាជាក់ស្ដែងហ្នឹងវាយ៉ាងម៉េចអញ្ចឹងណាឡានមួយនេះគឺតសាមែនតើទឹកថ្នាំក្រើមនៅទាំងអស់ហើយកន្លែងនេះខ្ញុំកំពុងតែតេសទៅលើគុណភាពអាកុយហើយនឹង ABS របស់វាថាតើវានៅក្រន់បើប៉ុណ្ណាដែរ Toyota Pro Zero 7 Full Option ពណ៌សបាទ Full Option ពណ៌សបាទបងប្អូននេះមើលមកជុំស្លាកលេខ2អសក្បាល A ទៀតទេក៏ប៉ុន្តែផែនភិនភាកសាច់ឈាមឡានមកចំណោមក្បាល B ដែលខ្ញុំទិញឲ្យបងប្អូនយើងជាច្រើនបាទអាចនិយាយបានថាក្នុង100គ្រឿងឯងអាចស្មើវាបានប្រហែលជា7-8គ្រឿងឯងមូលហេតុអីទឹកថ្នាំវានៅស្អាតមែនតើបងប្អូនមិនបានថាស្អាតពាក់កដារទ្វារ 30% ចូលក្រោមពីមុខដល់ក្រោយទាំងឆ្វេងទាំងស្ដាំនៅក្រើមទាំងអស់វ៉ាវអញ្ចឹងបងប្អូនដែលជិះព្រុសមើលឡានខ្លួនឯងមើលបាទពាក់កដារទ្វារចុះក្រោម 30% ហ្នឹងមានក្រើមអត់កន្លែងអធ្នកតិចតួចហ្នឹងតើឡាននេះបងប្អូនអើយនៅតើសារមែនតើនៅទាំងឆ្វេងទាំងស្ដាំបាញ់តើកាងមុខកាងក្រោយទេផិនភាកសាច់ដៃអេតារបស់វានៅទាំងអស់បងប្អូនមើលតែប៉ុណ្ណេះដឹងហើយស្លាកលេខក្បាល A អត់ខ្ពស់ទេណាបាទតែមើលផែនពេលកដារហៀបចំសម្អាតប៉ូលីអីហើយអញ្ចឹងទៅហើយបាទក៏ស្អាតដែរបងប្អូនបាទក៏ស្អាតដែរបាទអត់ឡើងពុកអត់ឡើងច្រេះអីទេឡាននេះមែនតើទៅទឹកដៃនៃការប្រើប្រាស់ម្ចាស់ទី1គឺជា sister អ្នកដែលប្រើប្រាស់ទៅលើប្រភេទឡានហ្នឹងណាបាទបាទហើយឡានដែលដាក់កូចឲ្យស្រាប់សំណុំផែនប៉ូលីឲ្យស្អាតប៉ុណ្ណេះខ្ញុំជឿថានៅពេលដែលបងប្អូនទាំងអស់គ្នាបានមើលហើយមានអារម្មណ៍ថាស្រឡាញ់ចូលចិត្តដែរហើយតម្លៃវាមែនតើនៅក្រោមមិន10បងប្អូនក្រោមមិន10បងប្អូនដើររមើលទៅ Toyota Pro Zero 7ទាំងអស់មានក្រោមមកតម្ដប់ទេពណ៌សអត់មានទេអត់មានទេបងប្អូនមានតែ12ឡើងណោះបាទតែឡាននេះហាស្អាតប៉ុណ្ណឹងហើយតម្លៃរបស់វាមិន10ធ្លាក់អញ្ចឹងបងស្រីបាទជាមួយនឹងPrader ជាជាងជំនាញខាងតោនខាងឆ្នាំអីដែរគាត់ជួយដើររមើលឡើងមួយថ្ងៃហោចុះអានោះអត់ត្រូវអានេះអត់ត្រូវដល់ពេលចុងក្រោយត្រូវមួយនេះព្រោះគាត់សាកសួរខ្ញុំច្រើនដែរអរគុណសម្រាប់ទឹកចិត្តរបស់បងប្អូនដែរព្រោះពេលខ្លះគាត់អត់ចង់រំខានខ្ញុំច្រើននៅព្រោះដឹងថាខ្ញុំរវល់អញ្ចឹងគឺគាត់ដើរមើលឡានខ្លួនគាត់បានពេញចិត្តសិនឡានណាដែលពេញចិត្តមានមួយឡាន2ឡានបានគាត់ទៅឲ្យខ្ញុំជួយមើលចុងក្រោយសាច់ដែកអេតាសំណុំបច្ចេកវិទ្យាបច្ចេកទេសបាទពុកប្រវត្តិនៅសុខក្រៅអីវាមិនដែរម៉ាស៊ីនប្រអប់លេខអីអាគុយ ABS របស់វាអីអញ្ចឹងទៅចុងក្រោយណាអរគុណមែនតើបាទបាទហើយឡាននេះអត់អីទេបាទយើងយកទៅរត់សាកបាទវាងល្ងាចដែរហើយមុំតេសចប់ម៉ោង7កន្លះអីចឹងទៅរត់សាកមើលបាទហើយឡើងប៉ងមើលផងដែរថាបាទវាសំណុំមេតាជើងក្រោមលើក្រោមវាអីលក្ខខណ្ឌរបស់វាអាចយកបានអត់ឡាននេះគ្រាន់តែខ្ញុំជិះម៉ូតូមកដល់ព្រមមើលពីចម្ងាយមើលផែនវារៀងមូលខ្ញុំក្នុងចិត្តគឺដឹងថាយកបានដែរព្រោះមែនតើទៅបងប្អូនយើងមានបទពិសោធន៍ច្រើនទៅលើឡានឡានខ្លះគ្រាន់តែដើរកន្លងមកជុំក៏យើងអាចដឹងបានដែរថាផែនវាមូលឬក៏មិនមូលបើសិនជាផែនមិនមូលយើងត្រូវប្រឹងមើលបន្តិចធ្នឹមវាមិនសាច់ដែកវាមិនអេតាវាមិនពាក្យថាឡានមូលមានន័យថាស្ទើរតែអត់បាញ់ថ្នាំហើយកាលណាអត់បាញ់ថ្នាំឡានហ្នឹងមានន័យថាវាអត់មានបញ្ហាឯងបាទកាលណាអត់មានបញ្ហាតម្រង់នៅខាងក្នុងមុំវាអត់មានសាច់ដែកណាបាវប៉ះឡើងពុកឡើងច្រេះទេបងប្អូនអញ្ចឹងសន្តានលក្ខណៈរបស់ឡាននេះគឺស្អាតតែម្ដងបងប្អូនគាត់ណែដើរកន្លងមកជុំឆ្ងោកបាទមុខក្រោយតិចតួចគឺដឹងថាអូខេឡាននេះគឺអូខេតែទោះបីជាយ៉ាងណាក៏ដោយដើម្បីភាពម៉ត់ចត់
ខ្ញុំត្រូវមើលគ្រប់កលុកកលាក់បើកគូតក្រោយមើលមើលដានថ្នេរកាត់តបុកប៉ះពងសុវត្ថិភាពនៅមកជុំរបស់គេដែរឬក៏អត់អឺទោះបីជាមានប័ណ្ណពិសោធន៍ហើយនឹងតិចនិចយល់អំពីឡានច្រើនយ៉ាងណាក៏ដោយខ្ញុំត្រូវតែប្រើគ្រប់លក្ខណៈបច្ចេកទេស make sure ថាអឺឡានហ្នឹងគឺអូខេបងប្អូនមើលដែលខ្ញុំថតបាតក្រោមអីចឹងទៅឃើញទេស្លាកលេខក្បាលអេទៀតទេក៏ប៉ុន្តែមើលសាច់ដែកបាទនៅ Q បងប្អូនឃើញទេអត់មានឡើងខ្ញាឡើងស្នឹមឡើងច្រេះឡើងពុកអីទេខ្ញុំសរសើរមែនតើថាម្ចាស់មុនគាត់ប្រើគាត់ថែណាថែបាទមានន័យថាគាត់ជិះស្ថានភាពដីមិនសូវមានដីហើយមិនសូវដីល្បាប់ទី1ទី2មកដល់ផ្ទះគាត់អាសាបាញ់លៀងបាតការពារលើក្រុមឆ្វេងស្ដាំអីអញ្ចឹងទៅបងប្អូនមើលពីខាងក្រោយណាឃើញទេជាប់ដីស្នឹមក្អែលអីនៅអូបងប្អូនអើយផែនឡានចេះចេះខ្ញុំសរសើរមែនតើណាសរសើរម្ចាស់មុនគាត់ជិះនៅស្រុកខ្មែរយើងយូរដែរហើយជិះខ្ទួង7ឆ្នាំទៅ10ឆ្នាំផែនផិនភាកសាច់ដៃអេតាសនុំលក្ខខណ្ឌវានៅបានប៉ុណ្ណេះអស្ចារ្យមែនតើបងប្អូនឃើញហ៎ណែបាទបាទណែបងប្អូនមើលដៃខាងក្រោមខាងក្រោយឯណែក្បាលខ្ចៅចាប់នៅស្នឹមនៅច្រៃអត់មានទៅតែបាញ់ថ្នាំថ្មីខ្ចីស្អាតឬក៏ទៅតែថ្នាំបលៈប្រព្រឹត្តអីទេបងប្អូនបាទខ្ញុំតសាមែនតើតសាខាងបងតសាខាងប្រាដឺបកាយចាប់ឡានយកមកឡានស្អាតស្អាតហើយក៏តសាអ្នកទិញដែរដែលដើររត់ទៅមុំតែប៉ះឡានមួយហ្នឹងណាបាទហើយវីដេអូមួយនេះមានតែប៉ុណ្ណឹងទេបងប្អូនបកស្រាយនឹងបដោយោបល់បងប្អូនទៅលើតិចនិចខលបច្ចេកទេសឡានខ្លះខ្លះណាណាមើលផ្នែនបលៈផុកលបាប់មកមើលកៅមើលអីគេនៅទាំងអស់ឆ្នុកលាវអីណាបងប្អូនមានសរុបផ្សេងផ្សេងសាកសួរខ្ញុំបានតាមរយៈ page នៅលោក IT ធ្វើការឆែកមើលប្រវត្តិឡានតំណងឆែកបានតាមរយៈ pageIT Auto Check ណាបងប្អូនជួយចុច like ទៅលើ page IT Auto Check ម្នាក់មួយផងហើយនៅក្នុង YouTube របស់ខ្ញុំឈ្មោះថាអ្នកលក់ IT ដាក់វីដេអូច្រើនមែនតើបងប្អូនអាចចូលទៅមើលវីដេអូជាច្រើនជួយចុច Subscribe ម្នាក់មួយផងណាអរគុណច្រើនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃបាយបាយ